ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមកបង្ហាញជូនបងប្អូនពីការធ្វើនំក្រូរបស់ខ្ញុំហើយអឺវាងាយស្រួលធ្វើពីព្រោះខ្ញុំប្រើម្សៅដេកគេលីស្រាប់ឥឡូវមកមើលការលីម្សៅទាំងអស់គ្នាខ្ញុំមានអឺបាយចំនួន1កែបហើយខ្ញុំដាក់ទឹក1កែបបន្ទាប់មកខ្ញុំកិនវាឲ្យម៉ត់ហើយសម្រាប់ຕົកលីជាមួយនឹងម្សៅ ចាំពោម្សៅខ្ញុំមានម្សៅដែលខ្ញុំទិញនៅទីផ្សារស្រាប់វាមានទម្ងន់400ក្រាមហើយម្សៅនេះខ្ញុំត្រូវយកវាមកលាយជាមួយនឹងអឺដូងចំនួនមួយកំប៉ុងមួយកំប៉ុងគឺ400មីលីលីត្រហើយនឹងទឹកចំនួន650មីលីលីត្រហើយនៅក្នុងម្សៅនេះក៏គេមានឲ្យម្សៅរមៀតផងដែរហើយទៅតបពីលីទឹកនឹងដូងហើយខ្ញុំត្រូវដាក់បាយដែលយើងកិនបាញ់មិញហ្នឹង ចូលទៅលាយជាមួយគ្នាឲ្យសាប់ហើយចុងក្រោយគេគឺខ្ញុំគ្រាន់តែថែមនៅស្រកខ្ទឹមគឺជាការស្រាច់ហើយយើងលាយអមឫសនឹងឲ្យវាលីសាប់ចូលគ្នាបានល្អទៅដើម្បីកុំឲ្យវាមានដុំដុំហើយចំពោះកចាក់ម្សៅដែលគេលីសាប់ហ្នឹងអាចមានទំនុនខុសៗគ្នាបងប្អូនអាចលៃត ам ហ្នឹងទៅហើយជាមួយគ្នានេះខ្ញុំក៏មានប្រើជាមក សម្រាប់ដាក់ចូលទៅក្នុងนมក្រូឬបងប្អូនអាចប្រើបង្គាក៏បានបន្ទាប់មកទៀតខ្ញុំមកលាយទឹកត្រីខ្ញុំមានស្ករសចំនួន1 cup ទឹកត្រីចំនួន1ភា3 cup ទឹកខ្មេះឬក៏ទឹកក្រូចឆ្មាចំនួន1ភា3 cup បើបងប្អូនទទួលទានវិចេងអាចថែវិចេងមិនតែទៅហើយបន្ទាប់មកទៀតខ្ញុំដាក់ទឹកក្តៅដំពុះចំនួន3 cup បន្ទាប់មកទៀតខ្ញុំលាយឲ្យវាសពលបាយចូលគ្នាឲ្យបានល្អដើម្បីឲ្យស្ករ វារលយបានល្អហើយយើងទុកឲ្យវាត្រជាក់បន្តិចតើខ្ញុំថែមនៅខ្តឹមសនិងម៉ាទេសចូលហើយនឹងក៏រត់ដៃខ្ញុំកាត់ជាដុំតូចតូចចូលគឺជាការស្រាច់ពេលនេះខ្ញុំចាប់ដើមចាក់ឲ្យខ្ញុំកំដៅខ្ទេចឲ្យវាក្តៅហើយយើងបន្ថយភ្លើងឲ្យវាល្មមមកកុំឲ្យតិចខ្លាំងពេកហើយយើងដាក់ខ្លាញ់ហើយយើងដាក់ម្សៅចូលទៅហើយយើងដាក់ ដុំមកឬក៏បង្គីរបស់យើងចូលទៅហើយខ្ញុំក្របរយៈពេល20ទៅ30វិនាទីទៅហើយបន្ទាប់មកខ្ញុំបើកកម្របចេញហើយຕົកជានៅទីនោះដើម្បីឲ្យវាស្រួយបានល្អរហូតដល់វាស្រួយ lang ក្រហមបែបនេះគឺជាការស្រាច់ពេលនេះนมគ្រុរបស់ខ្ញុំបានធ្វើរួចរាល់ហើយគឺវាស្រួយនៅខាងក្រៅបានល្អហើយខាងក្នុងវានៅតែទន់ដោយសារយើងលាយបាយក៏អំបាញ់វិញហ្នឹងហើយខ្ញុំទៅធូរទីជាមួយនឹងទឹកត្រី ក៏បានឬក៏អាចផ្ទបជាមួយនឹងបន្លែត្រសក់ជីក៏បានដែរសូមអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបងប្អូនចុចចិត្តវីដេអូរបស់ខ្ញុំសូមជួយ follow និង subscribe page Emma Homemaker ផង